ចង់ឲ្យចំណៃក្រនហោកនេះបោចស្មៅយកទៅឲ្យអូអាយ៉ាអាយ៉ាមកដាក់ឲ្យបើដាក់ឲ្យអូយកពីដៃទៀតអាយ៉ាកុំឲ្យផ្ទះវាបោចទៀតឲ្យទៀតចង់លេងជាមួយក្រនហោកដល់ឡាអាយ៉ាបោចឲ្យទៀតបើទៅយកអាស្មៅក្រាស់ស្មៅច្រើនបន្តិចហ៎យ៉ានេះណែឲ្យស្មៅមកទៀតហ៎មកហៅមកអូគួយនឹងបដោយអាយ៉ាលេជាមួយគ្រាល្មមអាយប៉ាអាយប៉ាទៅប៉ាឡាប៉ាដល់ទៅប៉ាឡាកូនក្មេងគេអត់ខ្លាចទេមើលខ្លាចតិចតិចហ៎យ៉ាតើយ៉ាមកអាយប៉ាអាយ sit down and I will.Yeah. Good. គេដើររើស៊ីខ្លួនគេសោះទេចាំងទៅលេងគេអឺដល់ហើយកូនត្រេនដើរជួបសត្វគ្រប់ Don't pet it baby just give the grass Bana, let it go. Say bye bye. Hehehehe. Ah, that's just a little guy.